រឿងស្នេហាពេលរាត្រីភាគទី11ផ្ដាល់ទឹកដែលមានផ្កាតែអណ្ដែតនៅក្នុងនោះត្រូវដាក់នៅពីមុខ2-3ផ្ដាល់ដែលអូតដឹងច្បាស់ថាគួរធ្វើយ៉ាងណាគេធ្លាប់បានឮម្ដាយនិយាយពីរឿងផ្ដាល់នេះដែរតែគ្មានឱកាសបានសាកល្បងផឹកទើបលើកផឹកជាគំរូឲ្យអង្គរៈមើលហើយគ្រប់គ្នាក៏ធ្វើតាមនឹងឃើញថាវាតែជាចិត្តជើងភេសជ្ជៈដែលធ្លាប់ផឹកទៅទៀតបន្ទាប់ពីផឹកហើយគេក៏ហុចឲ្យមករ៉ាន់ផឹកបន្តតែពេលដែលនាងលូកដៃយកគេក៏កវីក្បាលហើយក៏បង្កប់ឲ្យផឹកដោយគេជាអ្នកកាន់អ្នកស្រីកាំងញញឹមពេលឃើញថាត្បាល់កូនស្រីក្រហមងៀងនិងមិនហ៊ានចំតោះចិត្តបើករះម្នាក់នោះកូនប្រាប់ឲ្យអ្នកកំឡោះនោះសម្រាកសិនល្អទេប្រាប់ឲ្យពួកគេងូតទឹកសិនក៏បានចាំម៉ាក់ធ្វើអាហារចាំនេះក៏ចិត្តល្ងាចហើយដែរប្រហែលជាត្រូវទៅទិញរបស់ស្រស់បន្ថែមមានប្រុសប្រុសមានធំធំនៅជាមួយច្រើនបែបនេះប្រហែលជាទិញរបស់ច្រើនបន្តិចនៅស្រីកាំងប្រាប់ហើយក៏បាយខ្លួនដែលអូតនឹងមករ៉ាន់ក៏បាយតាមភ្លាមចាំខ្ញុំទៅជាមួយគេប្រាប់ហើយក៏ធ្វើឲ្យមករ៉ាន់ងាកទៅមើលភ្លាមអូនមករ៉ាន់ហៅហើយក៏នឹកបានថាខ្លួនឯងមិនតាន់បានណែនាំឲ្យស្វាមីនិងម្ដាយស្គាល់គ្នាអារម្មណ៍ដឹងខុសនឹងខ្មាក់អៀនបង្ហាញនៅលើមុខមួយផ្លែតមុននឹងនាងក្រមុំហាប់មាត់តែក៏ត្រូវគេលើកម្រាមដៃមកសង្កត់បបោមាត់ចាប់ម្នេះទេចាំបងចាត់ការខ្លួនឯងគេប្រាប់ដានាងក៏មិនដឹងថាគេមានន័យដល់រឿងអីតែពេលចង់តវ៉ាអូតក៏គវិក្បាលហើយក៏ដកអាយក្រសិចេញមុននឹងងាកទៅរកស្ត្រីចំណាស់ម៉ាក់ក្មេកឲ្យខ្ញុំទៅដែរទៅចាំខ្ញុំជួយកាន់របស់អ្នកស្រីកាំងមិនតបភ្លាមភ្លាមតែងាកទៅមើលមុខកូនស្រីដំមុខរ៉ាន់ក៏មិនដឹងថានិយាយយ៉ាងម៉េចទើបងក់ក្បាលយល់ព្រមមិនយូរប៉ុន្មានអ្នកស្រីកាំងនឹងអូតក៏ដើរចេញពីផ្ទះទុកឲ្យមករ៉ាន់នៅខ្វល់ខ្វាយចិត្តតែម្នាក់ឯងព្រោះមិនដឹងថាស្វាមីកំណាច់បង្ហាញរឹតអីឬអត់មើលចង់យូរបន្ទាប់ពីនោះក៏ងាកទៅមើលក្រុមអង្គរៈតងូតទឹកដែរទេយកក្អែមកដែរមែនទេឲ្យចង់តាមខ្ញុំមកនិយាយចប់នាងក៏ដើរនាំមុខបរោះមៀតធំធំទាំងឡាយតែក៏មិនភ្លេចងាកទៅមើលអូតដែលកំពុងតែបើកឡានទំនិញរៀងជំនុំចេញពីផ្ទះបានតែសង្ឃឹមថាប៉ាឆ្កែប្រែគួរឲ្យស្រឡាញ់មិនបង្ករឿងឲ្យបេះដូងនាងគៀងព្រោះប្រាប់ម្ដាយរបស់នាងថារបស់ដែលចូលចិត្តញ៉ាំគឺទឹកដោះគោស្រស់គិតហើយក៏ចង់យំដែលមានស្វាមីជាឆ្កែប្រែត្រេកកាមគួរឲ្យខ្លាចអង្គរៈសម្រាប់បន្ទាប់ពីងូតទឹករួចរាល់ពួកគេចាប់ចិត្តនឹងបន្ទប់ទឹកតូចចង្អៀតដែលនៅក្រៅផ្ទះព្រោះទឹកត្រជាក់ខ្លាំងណាស់ងូតហើយមានអារម្មណ៍ថាស្រួលខ្លួនព្រមទាំងធ្វើដំណើរផ្លូវឆ្ងាយមុននេះក៏មិនសូវបានសម្រាកទើបដាក់ក្បាលដល់ខ្នើយក៏ដេកលក់ភ្លាមចំណែកមករ៉ាន់កំពុងតែដាំបាយចាំម្ដាយមកពីផ្សារពេលដែលនៅម្នាក់ឯងក៏រវើរវាយគិតនេះគិតនោះខ្លាចគ្រប់រឿងទាំងអស់នេះព្រោះថាអូតតែម្នាក់គត់ដែលសុកសុកក៏សុំម្ដាយទៅជាមួយអាមសៀនោះល្បិចច្រើនផងមិនដឹងថាជាឆ្កែព្រៃឬក៏ជាកញ្ជ្រោងកន្ទុយ9ឲ្យប្រកាសល្បិចខ្ពស់តាមមិនតាន់ពេលដែលគិតអីភ្លើភ្លើនតាមម្នាក់ឯងក៏ញញឹមពេលបានលឺសំឡេងឡានរត់ចូលមកក្នុងផ្ទះនាងស្ទុះងើបហើយក៏អើតមើលកុំនិយាយរឿងគូឲ្យខ្មាស់អីសោះប្រាក់ស្គួតអូតនាងថាហើយក៏ញញឹមដាក់ស្វាមីនិងម្ដាយដាក់ដើរចូលមកក្នុងផ្ទះដោយនិយាយគ្នាសើចមិនដាច់សូរនិយាយអីហ្នឹងសាយសបាយដែរហើយ
អ្នកដែលត្រូវទុកឲ្យរងចាំនៅផ្ទះសួរធ្វើមុខងងក់ខណៈដែលអ្នកស្រីកាំងអស់សំណើចគឺសប្បាយចិត្តដែលមកបានកូនប្រសាសង្ហាអ្នកនៅក្នុងផ្សារភ្ញាក់ផ្អើលខ្លាំងណាស់ដឹងទេមុខមករ៉ាន់ក្រហមភ្លាមហើយក៏ទទួលយកអីវ៉ាន់ពីដៃរបស់ម្ដាយមុននឹងងាកទៅមើលមុខអូនដែលមើលទៅហត់នឿយខ្លាំងណាស់បងតើសម្រាកសិនដែរទេទៅងូតទឹកសិនទេបែកញើសចូលខ្លួនហើយនាងប្រាប់នឹងមើលមុខគេដល់អារម្មណ៍ដែលបរិយាយមិនត្រូវម្ដាយទេបងនៅជួយធ្វើម្ហូបអូនប្រាប់តែមុខរ៉ាន់មិនយកស្របបងចេះធ្វើពីងកាលទៅទៅម៉ោះបងបែកញើសពេញខ្លួនហើយអ្នកស្រីកាំងងក់ក្បាលយកស្របដូច្នេះហើយទៅអូនមិនដឹងថាតើវ៉ាយ៉ាងណាក្រៅពីដើរតាមកម្លាំងអូទាញរបស់ភេជាទៅងូតទឹកមុននឹងទៅប្រះខ្លួនដេកនៅខ្ចោះមាត់ទឹកដែរតិចស្រួលដែលមាននាងអង្គុយបក់ផ្លិតឲ្យតែមិនយូរប៉ុន្មាននាងក៏ងើបគិតថាទៅជួយធ្វើម្ហូបម្ដាយទៅណាទោះងងុយភ្នែកធ្ងន់ណាស់ទៅហើយតែអូនក៏មិនចង់នៅឆ្ងាយពីភរិយាចាប់ដៃនាងចាប់មករ៉ាន់ក៏ញញឹមមុននឹងច្របាច់ថ្ពាល់របស់គេដោយការខ្នក់ខ្នាញ់តែជួយធ្វើម្ហូបម៉ាក់បងកេងទៅអត់ទេខ្លាចអូននឹងទាបពីបងប្រាប់ម៉ាក់គេថាធ្វើឲ្យនាងអស់សំណើចខឹកខឹកអត់នោះទេកេងទៅពេលល្ងាចនឹងបានញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់នាងប្រាប់ហើយក៏ដើរចេញទៅមិនចាប់អារម្មណ៍ទេថាអូតរងូរងោថាម៉េចខ្លះនាងដើរមកដល់ផ្ទះបាយដោយទឹកមុខអំអៀនមិនដឹងថាអូតនិយាយស្អីជាមួយម្ដាយខ្លះពេលដែលទៅផ្សារម៉ាក់ធ្វើអីខ្លះនឹងនាងសួរហើយក៏គេចភ្នែកម្ដាយនាងអំអៀនដែលត្រូវនិយាយត្រឹងរបស់អូតប្រាប់ម្ដាយតែមិននិយាយគឺប្រហែលជាមិនល្អព្រោះឆ្កែប្រែកំណាច់បង្ហាញខ្លួនឲ្យឃើញដល់កន្លែងបែបនេះគឺមានគីមឈីសារាយត្រីចៀនឆ្អឹងជំនីបំពងឆាបន្លែគ្រប់មុខនិងបាយលាយនិងមានបង្អែមតិចតួចនៅស្រីប្រាប់ហើយនាងក៏ជ្រួញច្រមុះដាក់ភ្លាមមិនក៏ច្រានដាក់ថ្នាក់នេះអូតរឹករឿងឬប្រុសម្នាក់នេះចាប់មែននាងរអ៊ូរតាំតែអ្នកម្ដាយញញឹមមិនអីទេយូយូគេមកទីនេះម្ដងបើចង់ញ៉ាំចាំម៉ាក់ធ្វើឲ្យញ៉ាំម៉ាក់ដឹកបង្ហាញធ្វើដៃដែរនោះអីហើយចុះឯងវិញហត់នឿយខ្លះដែរទេទៅសម្រាកទៅអ្នកស្រីឃើញមុខស្លេកស្លេករបស់កូនក៏បារម្ភប៉ុន្តែនាងក្រមុំរឹងទទឹងមិនព្រមធ្វើតាមបញ្ជាហើយអ្នកណាជួយធ្វើម្ហូបម៉ាក់ចាំខ្ញុំនៅជួយតែឯងទៅតែមកដល់ខ្ញុំសាំទៅហើយអាកាសធាតុបែបនេះមិនអីទេអើខ្ញុំជួយតែអីចឹងតាមចិត្តនឹងម្ដាយយកព្រមហើយក៏មើលមកកូនស្រីច្រានដងពេលដែលកំពុងធ្វើម្ហូបម៉ាក់និយាយអីជាមួយអូតខ្លះនាងអត់សួរមិនបានមុខក៏ក្រហមញឹងអធិប្បាយមិនបានទេថាពេលនេះកំពុងមានអារម្មណ៍យ៉ាងម៉េចចិត្តមួយក៏សប្បាយចិត្តដែលម្ដាយនិងអូតត្រូវគ្នាតែចិត្តមួយទៀតក៏ខ្លាចខ្លាំងណាស់ថាម្ដាយមើលមកនាងថាមិនល្អនាងទៅរស់ស៊ីតែមួយខែប៉ុន្តែបែរជានាំប្ដីមកផ្ទះបែបនេះជឿចោះថាអាមសៀនោះច្បាស់ជានិយាយអស់គ្មានសល់អីថ្នាក់ឪពុកម្ដាយរបស់គេនៅហៅនាងថាកូនប្រសាពេញមាត់គឺនិយាយរឿងទូទៅនឹងឯងប្រាប់ថាជួបកូននៅឯណាហើយស្រឡាញ់គ្នាយ៉ាងម៉េចចានាងងាកខ្វាប់ទៅមើលមុខម្ដាយដែលមិនត្រូវទេថាពេលដែលនិយាយនោះអូតយកឈុតឆាកណាឲ្យប្រកាន់ចង់សួរតែក៏មិនហ៊ានហើយឯងមិនចាំបាច់ខ្លាចម៉ាក់ស្ដីឲ្យទេគ្រាន់តែឯងនាំគេមកជួបម៉ាក់គ្រាន់តែឯងហ៊ានព្រមទទួលហ៊ានប្រាប់ម៉ាក់ត្រង់ត្រង់ម៉ាក់ក៏ព្រមស្ដាប់និងព្រមយល់ទៅហើយម៉ាក់យល់ម៉ាក់ដឹងម៉ាក់ធ្លាប់ឆ្លងកាត់រឿងបែបនេះអ្នកស្រីនិយាយដែរសំណេះសតិនធ្វើឲ្យកូនស្រីរលីងរលងទឹកភ្នែកហើយក៏រសាយភាពខ្វល់ខ្វាយបានយ៉ាងងាយម៉ាក់មិនខឹងនឹងឯងទេ
ម៉ាក់យល់ថាកាលនោះស្ថានភាពវាយ៉ាងម៉េចព្យុះព្រលខ្លាំងបែបនោះវាប្រហែលជាគ្រោះថ្នាក់ខ្លាំងណាស់ឯងសំដាំងដែលមានគេចាំមើលថែដែលឯងមិននិយាយប្រអែងខ្លាចម៉ាក់បារម្ភរឿងនេះម៉ាក់យល់អ្នកស្រីនិយាយដោយចិត្តត្រជាក់នាងក៏ញញឹមបណ្ដាគិតបណ្ដាដែរអាម៉ាស៊ីនោះកំណាច់មែននិយាយដូចរឿងរោងបន្តិចទាំងដែលគេនឹងហើយបោកនាំនាងទៅមករ៉ានគិតពេលរលឹកដល់រឿងទាំងអស់ហើយក៏ប្រកាសចិត្តថាឆ្កែព្រៃអូនសាងស្ថានភាពដើម្បីឲ្យនាងនឹងគេបាននៅជាមួយគ្នាមនុស្សជើងនៅជាមួយគ្នានៅជិតគ្នាមិនចម្លែកទេដែលមានចំណងពាក់ព័ន្ធនិងស្រឡាញ់គ្នាឯងនឹងគេចិត្តដូចគ្នាគេជាមនុស្សល្អនឹងព្រមទទួលជោគឯងម៉ាក់ក៏ព្រមលើកឯងឲ្យគេមើលថែម៉ាក់នាងក្រមុំនិយាយដល់សំលេងញួរហើយក៏ស្ទុះទៅអោបចង្កេះម្ដាយពីក្រោយភ្លាមនៅស្រែកាំងអស់សំណើចនឹងរឹកពីញាក់ញាក់របស់កូនស្រីបានឃើញទឹកមុខនឹងពន្លឺភ្នែករបស់មករ៉ាន់ហើយក៏ប្រកាសចិត្តថាអូតនឹងមើលថែបានល្អថែមទាំងបាននិយាយជាមួយអ្នកកំឡោះពេលដែលទៅផ្សារជាមួយគ្នាទៀតគេនិយាយគ្រប់យ៉ាងចាប់តាំងពីចាប់ដើមរហូតមកដល់ពេលនេះឲ្យស្ដាប់ទោះជាមិនប្រកាសចិត្តថាជារឿងកុហកខ្លះឬអត់តែអាចយល់ថាគ្រប់យ៉ាងដែលបានឮព្រោះតែអ្នកនិយាយចង់ធ្វើឲ្យនាងសប្បាយចិត្តនិងទុកចិត្តថាមិនបោះបង់ចោលមករ៉ាន់ជាដាច់ខាតតែម៉ាក់ទៅនៅរុស្ស៊ីជាមួយឯងមិនបានទេកូនចាមករ៉ាន់រំលឹកពាក្យរបស់ម្ដាយម្ដងទៀតព្រមទាំងលេងដៃពីចង្កេះម្ដាយអូតប្រាប់ថានឹងនាំឯងទៅនៅរុស្ស៊ីសុំឯងពីម៉ាក់ហើយហើយក៏សុំឲ្យម៉ាក់ទៅនៅជាមួយដែរចាំបានថាអូតមិនធ្លាប់ប្រាប់រឿងនេះដល់នាងនាងធ្វើមុខលែមឡាមព្រោះតាមសាច់រឿងមិនតន់ម៉ាក់ខ្ញុំនាងនិយាយបន្តមិនចាញ់ព្រោះមិនដឹងថាអធិប្បាយរឿងបែបណាទៅល្អមករ៉ាន់ឯងទៅនៅជាមួយអូតទៅចុះម៉ាក់នាងភ្ញាក់ផ្អើលមិនស្មានថាម្ដាយនិយាយបែបនេះយើងមានគ្នាតែពីរម្នាក់នាងក្រមុំមានអារម្មណ៍ដូចរមូលពោះហើយក៏មានអារម្មណ៍ថាម្ដាយកំពុងតែដាច់នាងចេញពីជីវិតយ៉ាងអីចឹងម៉ាក់នៅជាមួយឯងរហូតមិនបានថ្ងៃមួយឯងក៏ត្រូវនៅជាមួយក្រុមគ្រួសារនិងត្រូវមើលថែគ្នាម៉ាក់ចាស់ហើយទៅតាមមិនបានទេអត់ទេម៉ាក់អត់ទេអត់ទេមករ៉ាន់ធ្វើចិត្តឲ្យតិចស្ដាប់ម៉ាក់នៅត្រៃចាប់កសបមុខរបស់កូនបន្ទាប់ពីនោះក៏និយាយដល់សំឡេងស្រទន់ឯងដឹងថាម៉ាក់បារម្ភតែរឿងរបស់ឯងម្នាក់ពេលនេះម៉ាក់អស់បារម្ភហើយម្យ៉ាងទៀតទីនេះក៏មានសាច់ញាតិយើងច្រើនម៉ាក់មិនបាននៅម្នាក់ឯងនោះទេបើឯងមានពេលមកលេងម៉ាក់ទៅគឺបានហើយម៉ាក់ខ្ញុំនាងក្រមុំស្រក់ទឹកភ្នែកមុននឹងអបម្ដាយម្ដងទៀតម៉ាក់សប្បាយចិត្តដែលឯងមានសុភមង្គលហើយនឹងនៅក្បែរឯងជានិច្ចចានាងក្រមុំតបទទួលព្រឹកគិតឲ្យថានាងមិនបានចាក់ចាញ់ពីម្ដាយជារៀងរហូតម៉ាក់ស្រឡាញ់ឯងនឹងមានមោទនភាពចំពោះឯងជានិច្ចខ្ញុំក៏ស្រឡាញ់ម៉ាក់ដូចគ្នានាងនិយាយប្រាប់ម្ដាយទាំងទឹកភ្នែកមុននឹងងាកទៅធ្វើអាហារបន្តអឺមែនហើយមានរឿងមួយទៀតអ្នកស្រីនិយាយពេលនឹកឃើញធ្វើនាងងាកមករកម្ដាយវិញអីដែរម៉ាក់នាងសួរទាំងញាប់ញួរខ្លាចថាឆ្កែព្រៃអូតបង្ហាញរិទ្ធឲ្យនាងតាមចាត់ការហើយក៏បដូរជាអស់សំណើចពេលបានឮម្ដាយនិយាយម៉ាក់គិតយូរហើយថាអូតដូចអ្នកណាដូចអ្នកណាទេចាំរឿងដែលម៉ាក់និយាយឲ្យស្ដាប់បានទេថាមានឆ្កែព្រៃមកបញ្យលសັບម៉ាក់ប្រាប់ថាសុំមកនៅជាមួយនឹងស្រឡាញ់កូនស្រីម៉ាក់រហូតដល់ថ្ងៃស្លាប់
ងាយចិញ្ចឹមញ៉ាំតែត្រីក៏បានមករានអស់សំណាច់ស្ដាប់ហើយក៏នឹកឃើញភ្លាមប៉ាឆ្កែព្រៃនេះកំណាច់មែនងាប់ហើយនាងគិតហើយក៏មកក្រហមទាំងអស់សំណាច់ទាំងអំអៀននៅក្នុងពេលតែមួយម៉ាក់មិនថាអីទេតែឆ្កែនៅក្នុងយោសពនឹងអូតនេះអាសំឡេងដូចគ្នាចាក់រឹករឹកពីមុខមាត់ក៏ដូចគ្នាខ្លាំងណាស់ដែរជាមនុស្សតែម្នាក់នឹងឯងមករានគិតតែអស់សំណាច់ហើយគិតថានឹងយករឿងនេះទៅប្រាប់អូនមិនមែនទេមិនមែនទេមករានម៉ាក់មិនបានថាអូតជាឆ្កែតែម៉ាក់គិតថាដូចធម្មតាធម្មតាអ្នកម្ដាយតាវ៉ាមិនយល់ថាហេតុអីកូនស្រីអស់សំណាច់ដល់ថ្នាក់នេះអូតជាឆ្កែពិតមែនម៉ាក់ឈ្មោះរបស់គេប្រែថាឆ្កែប្រេតដល់លុយសង្ហាពេលដែលនាងនិយាយក៏ធ្វើឲ្យម្ដាយសើចតាមមែនឬម៉ាក់មិនដឹងសោះហើយគេក៏ហៅខ្លួនឯងថាជាអាឆ្កែមករហូតដែរបន្តិចក៏ជាអាឆ្កែបែបនេះអាឆ្កែបែបនោះអូយគួរឲ្យវាយខ្លាំងណាស់ពេលបានឱកាសក៏នន្ទាគេម្ដងព្រោះមិនដឹងថាមុននេះអូតនន្ទាពីនាងប្រាប់ម្ដាយថាម៉េចខ្លះគេគួរឲ្យស្ដាច់មែនទេម្នាក់ម្ដាយធ្វើជាសួរកូនស្រីដែលមករ៉ាន់ក៏តបដោយសំឡេងរីករាយចាស់មែនគេគួរឲ្យស្ដាច់ណាស់នាងតបមួយមួយច្បាស់ច្បាស់ហើយក៏មុខក្រហមពេលដល់ម្ដាយមើលមកដាក់ខ្សែភ្នែកចាំអន់គឺគេគួរឲ្យស្ដាច់នឹងណាម៉ាក់នាងនិយាយខ្សឹបខ្សឹបហើយក៏មិនហ៊ានមើលមុខម្ដាយទៀតអំឡុងពេលដែលធ្វើអាហារពេលល្ងាចអ្នកស្រីកាំងញញឹមញញែមពេលឃើញថាកំឡោះកំឡោះចូលចិត្តអាហារកូរ៉េដែលជាថ្មីដៃរបស់ខ្លួនពួកប្រុសប្រុសមេតធំនេះញ៉ាំច្រើនដោយការគិតហើយក៏ត្រូវដួសបាយថែមចំណែកអូតក៏អង្គុយខ្សឹបខ្សៀវជាមួយកូនស្រីព្រមទាំងដួសបាយដួសម្ហូបដាក់ឲ្យតាល់តែពេញចានចាំម៉ាក់ទៅរៀបចំកន្លែងគេងឲ្យនាំគ្នាញ៉ាំឲ្យឆ្អែតទៅឆាប់សិនម៉ាក់ចាំខ្ញុំធ្វើវិញនាងក្រមុំស្ទុះងើបភ្លាមពេលម្ដាយនិយាយប្រាប់ឯងសម្រាក់ល្អជាងមករ៉ាន់ឯងមិនតន់បានសម្រាក់ផងតាំងពីមកដល់អ្នកស្រីនិយាយប្រាប់ដែលអូនក៏ជួយនិយាយថែមមែនហើយនៅស្ងៀមស្ងៀមខ្លះទៅមិនក៏មិនចេះនៅស្ងៀមសោះមករ៉ាន់អូនជាសមាជឬអត់អត់ថាឲ្យមិនបានដល់ធ្វើមករ៉ាន់ធ្វើមកក្រញើដាក់ភ្លាមគឺខ្ញុំមិនចង់ឲ្យម៉ាក់ធ្វើម្នាក់ឯងនឹងណាតែឯងសម្រាកទៅហត់ពេញមួយថ្ងៃហើយអ្នកដែលជាម្ដាយប្រាំប៉ុន្តែមករ៉ាន់នៅតែធ្វើមុខមិនស្រស់ដដែលមិនបាច់ធ្វើមុខបាត់នោះទេអ្នកស្រីថាទៅអូតជាអ្នកចាញ់មុខម្ដងចាំមកទៅជួយម៉ាក់ទៅងូតទឹកកេងទៅគេនិយាយដល់សម្លេងប្រកបបជាដូច្នេះហើយទើបនាងចាំបាច់ត្រូវតែប្រឹងងក់ក្បាលហើយបងចេះធ្វើឬក្រាពើករៀបចំខ្នើយនេះនាងមិនភ្លេចងាកទៅតវ៉ាកែផ្នែកពើប្រផេះក៏បញ្ចេញពន្លឺដល់ការមិនពេញចិត្តភ្លាមដូច្នេះហើយទើបនាងដាច់ចេញទៅនៅកំឡោះក្រវិក្បាលព្រោះនាងក្រមុំរឹងទៅទឹងខ្លាំងណាស់ទោះមើលទៅស្ដាប់បង្កប់តែក៏រឹងក្បាលណាស់ដែរមិនដឹងថាចង់បារម្ភពីគេឯងទៅដល់ណាមិនធ្លាប់បារម្ភពីខ្លួនឯងខ្លះសោះនាងចំម៉ក់នោះគឺបាត់នេះហើយមិនដែលផ្លាស់ប្ដូរខ្ញុំក៏ថាបែបនេះដែរអឺនិយាយដល់ការរអាចិតមុននឹងបញ្ជាអង្គរិយឲ្យប្រមោចានឆ្នាំទៅលៀងនឹងបោះសម្អាតកន្លែងមិនយូរប៉ុន្មានអ្នកស្រីក៏យកពុកខ្នាយមកឲ្យអាកាសធាតុពេលជប់រងាបន្តិចអ្នកស្រីនិយាយដល់អូតក៏ជួយប្រើឲ្យអង្គរិយស្ដាប់ខ្ញុំចោះទៅគេជាមួយមករ៉ាន់បានទេឆ្កែប្រេះនិយាយដល់ការអឹមអៀនបន្តពីជួយរៀបចំឲ្យអង្គរិយរួចរាល់គេក៏ពុកខ្លួនទៅមកព្រោះជាលើកដំបូងដែលត្រូវសុំអនុញ្ញាតពីអ្នកដតីដើម្បីទៅដេកជាមួយប្រពន្ធអឺបានអញ្ចឹងខ្ញុំគេនៅត្រង់នេះក៏បានអូតរហ័សប្រាប់ពេលដែលឃើញទឹកមុខរស្មារបស់ម្ដាយក្មេក
អឺម៉ាក់ខ្មែរខ្ញុំមិនបានមានន័យផ្សេងទេខ្ញុំគ្រាន់តែគ្រាន់តែចង់នៅក្បែរប្រពន្ធឆ្កែប្រៃមៀតធំធ្ងើដូចឆ្កែមែនទែនស្លឹកតែជាបាក់ខ្លប់និងព្រមតបតាមត្រង់ព្រោះមិនចេះកុហកម្យ៉ាងទៀតសុំតេកនៅក្នុងបន្ទប់កូនស្រីគេស្ដាប់យ៉ាងណាក៏ដូចដេកជាមួយគ្នាឲ្យគិតរឿងផ្សេងបានយ៉ាងម៉េចនៅស្រីកាំងធ្វើពុតជាមុខក្រញើបានមិនយូរប៉ុន្មានក៏ផ្ទុះសំណាច់ព្រមទាំងងក់ក្បាលប្រាប់កូនប្រសារូបសង្ហាថាទៅចោះអូអរគុណម៉ាក់ក្បេចអូញញឹមពពរាយធ្វើមុខធ្វើមាត់យកចិត្តយកថ្លើមចូលទៅឱបនិងថើបថ្ពាល់ម្ដាយក្មេកមួយខ្សឹតមុននឹងដើរចេញទៅនៅស្រីកាំងអស់សំណាច់ប្រហែលមកពីហេតុផលនេះហើយដែលធ្វើឲ្យកូនស្រីលង់ស្នេហ៍បានដែរមិនគួរឲ្យជឿនាងសាយពេលគេឈប់ដើរហើយងាកមកសួរដល់ទឹកមុខអង្វរកអឺបន្ទប់មុខរ៉ាន់ទៅខាងណាម៉ាក់គេសួរដល់សម្លេងខ្សែខ្សែប្រើចាំងទៅឲបប្រពន្ធសឹងតដាក់ខ្ចល់ទៅហើយមុខរ៉ាន់ល្វើយខ្លាំងណាស់បន្ទាប់ពីងូតទឹករួចនាងក៏ផ្ដួលខ្លួនដេកភ្លាមមិនដឹងទេថាអូតចូលមកក្នុងបន្ទប់តាំងពីពេលណាគេថាថ្ពស់នាងខ្សើខ្សើតមករ៉ាន់គេហៅឈ្មោះប្រពន្ធបន្ទាប់ពីត្រសល់ចូលមកក្នុងភួយដេកអាប់នាងសំណាប់ចាតគេហៅប្រពន្ធម្ដងទៀតតែនាងដេកលក់ទៅហើយអ្នកស្រីកាំងប្រាប់ថាមិនអាចទៅចូលរួមពិធីរៀបការរបស់កូនស្រីនឹងអូតនៅមូស្គូបានព្រោះមិនងាយស្រួលនឹងទៅទីនោះហើយត្រូវត្រឡប់មកកូរ៉េវិញម្នាក់ឯងដែលអូតក៏យល់ពីហេតុផលនេះច្បាស់អ្នកស្រីបានសូមរៀបចំពិធីភ្ជាប់ពាក្យនឹងចាស់សម្បត្តិអាពាហ៍ពិពាហ៍នៅកូរ៉េដែលមានសាច់ញាតិចូលរួមអបអរនិងចង់ដឹងខ្លាំងណាស់ថាអូតជាអ្នកណាមកពីណាដែលផ្កាមន្តាប្រាប់ត្រឹមតែថាស្វាមីរបស់នាងគឺជាកូនកាត់កូរ៉េរុស្ស៊ីតែប៉ុណ្ណោះមិនបានប្រាប់អ្វីច្រើនជាងនេះព្រោះមិនចង់ឲ្យគេឯងគិតថាខ្លួនឯងជាកណ្ដុលធ្លាក់ធុងអង្គតែឆ្កែព្រៃក៏មិនបានតវ៉ាអីអ្វីដែលភរិយាត្រូវការគឺតែងតែប្រគល់ឲ្យគេចោះសម្បត្តិអពាហ៍ពិពាហ៍ជាមួយនាងនៅចំពោះមុខម្ដាយក្មេងបន្ទាប់ពីធ្វើពិធីភ្ជាប់ពាក្យនៅពេលព្រឹករួចរាល់មករ៉ាន់រលេងរលងទឹកភ្នែកដល់ការសប្បាយចិត្តយ៉ាងហោចណាស់ម្ដាយក៏មានសេចក្តីសុខដែលបានឃើញនាងមានកោះមានត្រើយដែលអត់ក៏បានសន្យាម្ដងហើយម្ដងទៀតថាគ្មានថ្ងៃបោះបង់នាងជាដាច់ខាតជួយឲ្យអ្នកស្រីសប្បាយចិត្តនិងទុកចិត្តឲ្យកូនស្រីស្ថិតនៅក្រោមការគ្រប់គ្រងរបស់ម៉ាហ្វៀកំណាច់ដែលលងស្នាកូនស្រីរបស់ខ្លួនអស់ពីបេះដូងអស់បារម្ភហើយអរសួរតែមករ៉ាន់មិនតបភ្លាមភ្លាមនាងនៅគិតច្រើននៅមិនទាន់ប្រកាសចិត្តចំពោះអារម្មណ៍របស់ខ្លួនឯងក៏មិនដឹងដូចគ្នាវានៅតែរសាប់រសាល់នាងប្រាប់ប្រងទាំងប្រែខ្លួនមកកាយដាំទ្រឹងធំទូលាយរបស់ស្វាមីអំឡុងពេលដែលពួកគេធ្វើដំណើរតាមយន្តហោះទៅប្រទេសអ៊ីតាលីអូតព្រមទុកចោលការងារនៅអឺរ៉ុបជិត2អាទិត្យដើម្បីຈັດការធរៈផ្សេងផ្សេងនៅសេអ៊ូលអរិរ៉ាល់ដែលពេលនេះគ្រប់យ៉ាងក៏ចាប់សັບគ្រប់ហើយនៅ7ម៉ាក់មែនទេគេសួរហើយក៏អត់អស់សម្លាយមិនបានមិនបារម្ភទៅចម្លែកមករ៉ាន់ចិត្តល្អចំពោះគេឯងដល់ថ្នាក់ភ្លេចមើលថែខ្លួនឯងដូច្នេះហើយទើបត្រូវមានអ្នកណាម្នាក់ចាំមើលថែនាងហើយទួលនៅទីនោះក៏មិនមែនជារបស់អ្នកណាវាគឺជាទួលនទីរបស់ស្វាមីដូចជាអូតគេស៊ីរ៉ាហ្វ
ហើយអ្នកកំឡោះក៏បានសន្យាចំពោះម្ដាយក្មេកដូចគ្នារួមទាំងសច្ចាចំពោះខ្លួនឯងថានឹងរក្សាពាក្យសន្យានោះឲ្យដល់ដង្ហើមចុងក្រោយអឺនៅបារម្ភហើយមានអារម្មណ៍យ៉ាងម៉េចក៏មិនដឹងនាងតបព្រមទាំងជ្រប់មុខនឹងដើមទ្រូងធំទូលាយដោយសំទីពឹងពាក់មិនអីទេបងនៅជាមួយអូនហើយគេរត់រវឹងដៃអប់នាងកាន់តណែនដែលក៏អីពិសេសនៅក្បែរអូនទំនេរជានិច្ចព្រោះថាម្ចាស់ក៏អីដូចជាមករ៉ាន់តែងតែមកសំងំលើភ្លើរបស់ស្វាមីនឹកម៉ាក់ឬតិចតួចមករ៉ាន់តបតាមការពិតទឹកមុខនឹងពលឹកភ្នែករបស់ម្ដាយនៅដិតដាមក្នុងការចងចាំរបស់មករ៉ាន់មិនធ្លាប់រលុបភាពរីករាយនឹងមានសេចក្តីសុខចំពោះគ្រប់យ៉ាងដែលបានជ្រើសរើសធ្វើឲ្យនាងសប្បាយចិត្តបានតែក៏អត់នឹកដល់ថ្ងៃអនាគតមិនបានមិនអីទេតិចទៀតសាមហើយអូននឹងព្យាយាមនិយាយចប់នាងក៏ងើបចេញពីភ្លើងដ៏កក់ក្ដៅរបស់ស្វាមីប៉ុន្តែត្រូវអូនតាមសង្គ្រប់ចប់ចង់ទៅណាកែសួរមិនព្រមដោះលែងឲ្យនាងមានសេរីភាពធ្វើឲ្យនាងក្រមុំជ្រួញច្រមុះដាក់ដោយការចិនឆ្អិនតាំងកើតកន្លែងអូននឹងអីអង្គុយបាក់បេះបោកចុកជើងស្លាប់ហើយមិនអីទេត្រាំបានអូនប្រាំក៏អីស្រួលអង្គុយនេះអាចអង្គុយពជ្រៀតគ្នាបានព្រោះមករ៉ាន់មានតយល្អិតដល់ថ្នាក់ចង់ដេកក៏បានបាត់តែទៀតបងនឹងរអ៊ូថាអូនធ្ងន់យ៉ាងនេះយ៉ាងនោះព្រះអើយអាចឆ្កែមិនរអ៊ូទេអង្គុយត្រង់នេះហើយអាចឆ្កែរងាកែញាក់ញាក់ត្រោះថ្បល់នាងនិងថ្បល់របស់ខ្លួនឯងរហូតដល់មករ៉ាន់សើចខឹកខឹកលើកដៃអោបកោរបស់គេហើយធ្វើញាក់ញាក់ដាក់វិញកំដៅចាប់ផ្ដើមសាយភេកបន្ទាប់ពីរាងកាយបានប៉ះគ្នាវេលានេះអូនចាប់ផ្ដើមស្រេកឃ្លានចង់ហែកហួរចំណៃត្របាក់លេបកន្លងមកជូរមាត់ខ្លាំងណាស់ព្រោះនៅផ្ទះរបស់នាងទើបត្រូវសម្រួមតម្រាំតារោគពេលវេលានៅជាមួយគ្នាតែពីរនាក់បានគឺពិបាកនឹងធ្វើចិត្តពេលនេះចង់លេបតបាក់ខ្លាំងណាស់តោះត្រង់ថានេះគឺជាទីសាធារណៈទើបធ្វើតាមអំពើចិត្តមិនបានកាត់អីនាងក្រមុំសួរពេលសុកសុកគេក៏នៅស្ងៀមពេលងើយមុខមើលក៏សើចម្នាក់ឯងដើរឃើញថាមុខរបស់ស្វាមីក្រញើក្រហមតិចតិចខ្យល់ដង្ហើមក៏ក្តៅនិងរាងដង្ហក់ថ្ពាល់នាងក៏ក្រហមព្រឿងព្រឿងហាត់អីមិនដឹងថាគេកំពុងគិតរឿងអីបងនេះចាំមែននាងអត់ថាឲ្យមិនបានតែរាងកាយក៏ប្រឹងត្រសិលធ្វើឲ្យឆ្កែប្រេងមហាត្រីកាមធ្ងោនៅដើមកដើម្បីដាស់តឿននៅស្ងៀមសំណាប់ចិត្តបើមានរឿងមិនដឹងនោះទេមករ៉ាន់សែខឹកខឹកមិនខ្លាចពាក្យគំរាមរបស់គេព្រោះទោះយ៉ាងណាអូនក៏មិនធ្លាប់ធ្វើអីបញ្ចាច់បញ្ចាំនៅទីសាធារណៈកន្លងមកក៏អាចដៅបានទៅឲ្យថាគេឃ្លានខ្លាំងប៉ុណ្ណាទៅដល់ស្ថាគារពេលណាជឿបែបយកខ្លួនអើយយកក្បាលធានាបានថាខ្លាចជាចំណៃរបស់គេណែប្រាប់ថាឲ្យនៅស្ងៀមអត់ធ្ងួយធ្ងោប្រឹងចំណុចដាក់ភាជាស្ដាប់បែជាប្រឹងត្រសិលអូនរងានិយាយចប់នាងក៏ក្រហមមុខងៀងខ្មាស់ដែលត្រូវនិយាយអ្វីបែបនេះហើយក៏នឹកដល់ពាក្យពេចន៍ដែលព្យាយាមឲ្យហិតរបស់ស្វាមីបានឲ្យផ្លេចមិននឹងបានទៅបងប្រុសខ្ញុំរងារបស់គេនៅតែលឺកងរំពងក្នុងត្រជារហូតមកដល់ពេលនេះពេលឃើញមកសង្ហាហាក់ដោយទេវបុត្ររបស់អូតក្រហមងៀងដែលសារតម្រូវការក៏ចង់ធ្វើបែបទើបលៀនអណ្ដាតលឹតគេមកតាក់ទាញគេសំណាប់ចាត់កុំធ្វើមុខបែបនេះឆ្កែប្រៃចង់តបាក់ចំណៃសងស្លាប់ទៅហើយប៉ាឆ្កែប្រៃសងតែបាយទ្រូងស្លាប់កាន់តែបង្ហាញអាការៈប៉ុន្តែមករ៉ាន់កាន់តែអស់សំណើចខ្លាំងប៉ុណ្ណោះដែរប្រាឈួរស្អីក៏មិនដឹងត្រីកាំងទំនើងថែមទាំងកំណាច់គ្មានអ្នកណាដោយទៀតផងបងប្រើខ្ញុំរងា
បានឮហើយអូនក៏ចង់ស្រែកកែខំថ្មិញខំមត់ដោយការចិនឆ្អិនចង់ដាក់ទោសនាងនៅត្រង់នេះតែទីតាំងមិនអំណោយផលបានទៅធ្ងួយធ្ងើចង់លេបតបាក់ដោយការស្រែកឃ្លាននិយាយបែបនេះហើយក៏មកស្ដាយក្រោយអសោះអូដាក់ទោសដោយចិត្តខ្នក់ខ្នាញ់ប្រាយចង់ម្រាមដៃភ្ងើចង្ការរបស់នាងបន្តពីនោះក៏ថាបជញ្ជក់រហូតដល់មករានធ្ងួយធ្ងើព្រមទាំងតបស្នងបានដល់គួរឲ្យស្រឡាញ់បន្តពីថាបតល់ទៅពេញចិត្តហើយអូនក៏ដកបបោមាត់ចាញ់ទៅថាបថ្ងាស់របស់នាងតល់តកើតសម្លេងជុបជុបជួយច្រានខ្សើនមករានសាច់ខឹកខឹកព្យាយាមមិនបញ្ចេញសម្លេងឲ្យរំខានអ្នកដទៃតែក៏ទប់សម្លេងដកដង្ហើមដល់ការឆ្លក់វង្វេងមិនបានទើបជាត្រង់នេះមានភាពផ្ទាល់ខ្លួនតែយ៉ាងណាក៏វាជាទីសាធារណៈដដែលទើបចង់តបស្នងស្វាមីកំណាច់ខ្លាំងជាងនេះប៉ុណ្ណាប៉ុន្តែនាងក៏ត្រូវព្យាយាមហាមប្រាមពេលខ្យល់ដង្ហើមរបស់គេកាន់តែដង្ហក់អត់ទេអូនបានហើយក៏របស់នាងគ្មានត្រង់ណាថាមិនចាំថ្ពាល់ក៏សឹងតែចាំតាមដែរងាកមកគិតពេលដល់ស្វាមីអោបមិនព្រមលេងមិនចង់ឈប់គេធ្ងួយធ្ងោដល់សម្លេងស្រែកឃ្លានធ្វើឲ្យអ្នកស្ដាប់មុខក្រហមខ្មាស់អៀននិងមានមោទនភាពខ្លាំងដែលខ្លាចជាទីមួយអាចគ្រប់គ្រងចិត្តគេបានអូនខ្មាស់អូខេឈប់ក៏ឈប់ចាំលេងមួយចាស់ដៃពេលទៅដល់សថាគារគេគម្រាមដល់ពាកស្រីស្រាប់បើសល់ទុកអារម្មណ៍ស្រាប់ស្រាននៅលើរាងកាយដោយចង់ធ្វើបាបចង់មករដូវពេលនេះមែនទេនាងនិយាយដល់ការចិនឆ្អិនព្រោះមើលទៅស្វាមីជឿជាក់ខ្លាំងណាស់ថានឹងដាក់ទោសនាងបានអត់សាខខឹកតែរត់រវឹងដៃអោបកាន់តណែនថាបត្រង់នេះត្រង់នោះមិនលើកលែងដល់ក្តីស្រឡាញ់ដែលវាជួយជន់ពេញបេះដូងគ្មានផ្លូវទេបងគុណគូឲ្យអាទិត្យក្រោយឯនោះទៅមកសោកស្ដាយផងទៅដល់ស្ថាគារធនីថាចុះពីក្រេបមិនរួចបេះដូងនាងក្រមុំញោរនជួយនឹងពាកសម្ដីនោះកាន់តានិយាយកាន់តបង្ខាត់ដូច្នេះហើយទៅនៅស្ងៀមមុននឹងបិទភ្នែកដល់ភាកសោះល្វើយព្រោះវល់មុខអត់មិនបានឆាយឆាយទៀតក្រៅពីអបនាងកាន់តាណានដល់ចិត្តស្រឡាញ់ការពៀននាងតាំងពីក្បាលដល់ចុងជើងបាបដាអេហឺតេសដាក់ដាកាត់ទៅមកនោះនាំគ្នាច្រណែនស្រីទៅគូឲ្យស្រឡាញ់ម្នាក់នេះមានស្វាមីទាំងសង្ហានិងល្អគ្រប់យ៉ាងរឺម Republic of Italy មករ៉ាន់ដឹងថាស្វាមីមិនបានលេងសើចគេគឺជាមនុស្សដែលនិយាយម៉ាត់ណាគឺម៉ាត់នឹងប្រពេធ្វើដំណើរមកដល់សន្តាគារគេក៏ឃុំនាងនៅលើក្រែគ្រប់ពេលវេលាពេលដាក់ដេកលក់ឆ្កែព្រៃកំណាច់ក៏ចេញទៅធ្វើការពេលមកដល់ក៏ធ្វើបាបនាងតតដេកលក់ទៀតបែបនេះដដែលជាដដែលរហូតដល់គ្មានពេលវេលាដកដង្ហើមឲ្យពេញពោះតែព្រឹកមិញនេះមើលទៅអូនដូចជាគ្មានការងារដូច្នេះហើយទៅគេមិនព្រមចុះពីក្រែក្រៅពីដេកអោបនាងបែបនោះធ្វើឲ្យនាងមិនហ៊ានងើបព្រុសប្រាសចង់ដាស់ឲ្យគេភ្ញាក់នៅពេលនេះព្រោះមិនអីចឹងអ្នកដែលត្រូវរងគ្រោះធំគឺនាងតែម្នាក់នាងទាញភួយដណ្ដប់ឲ្យបងប្រុសកំណាច់ដើម្បីបិទបាំងភាពនៅលើកึกរបស់គេហើយស្រវាយកអាវខ្លុំដែលធ្លាក់នៅចុងក្រេមកពាក់មករ៉ាន់ដៃទៅឈូននៅមាត់បង្អួចមើលទៅខាងក្រៅដោយការចាប់អារម្មណ៍នេះគឺច្រើនថ្ងៃហើយប៉ុន្តែនាងបែរជាមិនបានចេញទៅដើរលេងនៅឯណាគួរអណិតខ្លួនឯងខ្លាំងណាស់ដែលមកដល់ទីក្រុងធំដែលមានទេសចរមកកំសាន្តច្រើនប៉ុន្តែនាងបែរជាត្រូវឃុំឃាំងនៅក្នុងវាំងស្នាហារបស់ឆ្កែព្រៃកំណាច់នាងក្រមុំសំឡឹងមើលសំណង់អាគាររួមសម័យបុរាណទើសជាមើលទៅចាស់ប៉ុន្តែបង្កប់ដោយភាពល្អវិចិត្រនិងមហស្ចារ្យហើយអំឡុងពេលនោះក៏លួចដៀងមើលទៅក្រៅខ្នងជារយៈព្រោះខ្លាចអូតដឹងខ្លួនហើយតាមមកធ្វើបាបនាងបន្តនាងជ្រួញច្រមុះដាក់ហើយក៏ដកដង្ហើមធំ
មិនដឹងថានាងត្រូវរៀបចំលំដាប់ឲ្យគេស្ថិតនៅក្នុងបរិបទប្រភេទដែលមានតម្រូវការខ្ពស់ល្អឬអត់ព្រោះមើលហើយគេសង្កេតតែមិននឿយហត់អីនឹងការហាត់ប្រាណនៅក្រោមឆ័ត្រមិនដឹងថាគេទៅយកកម្លាំងកំហែងមកពីណាតើបានជាខូចខើដល់ថ្នាក់នោះមិននឹងហើយតម្រូវការផ្លូវភេទខ្ពស់ដល់ថ្នាក់នោះមករ៉ានអត់បាញ់ឈឺមិនបានហើយក៏ត្រូវភ្ញាក់ព្រឹតពេលដែលត្រូវឱបពីក្រោយមុខក្រហមងៀងហាក់ដូចត្រូវអាំងដោយកម្ដៅខ្ពស់នាងអត់សាយដល់ការអឹមអៀនមិនបានពេលបានឮសំឡេងកលោធ្ងន់នៅដើមកោះរបស់គេដឹងដែរតាអ្នកកំឡោះបើកសំឡេងស្អប់មានអតិពលនិយាយនៅចិត្តត្រជាបន្តពីនោះក៏ថាថ្ពោះនាងខ្សើខ្សើដឹងក៏ល្អហើយគេខ្សាប់ប្រាប់បន្តពីនោះក៏ថាមុខនាងដល់ក្តីស្រឡាញ់ដែលចុះជន់ពេញបេះដូងនឹងបានត្រៀមចិត្តនិយាយចប់ក៏សាច់តាមមករ៉ាន់មិនអស់សំណើជាមួយនាងងាកមកកិច្ចពីការឆ្លៀនពៀនហើយក៏សម្លក់សម្លឹងអូនងងើយអូនល្វើយចង់ទៅដើរលេងដែរអូនញញឹមទទួលនេះគឺជាលើកដំបូងដែលភេជាហាមាត់ប្រាប់ថាចង់ទៅដើរលេងមុននេះនាងតាមចាត់គេគ្រប់យ៉ាងសង្ស័យធ្វើបាបរៀងធ្ងន់ដៃបន្តិចអូខេសម្រាប់ចិត្តពេលនេះនឿយហត់ពងមាន់មួយឡូនៅតែមិនជួយស្អីបាននិយាយចាប់គេក៏សើចក៏ក្អឹកម្ដងទៀតពេលត្រូវមករ៉ាន់ក្តិចខ្ញាំម្ដងនេះមានកន្លែងដើរលេងឬអត់មករ៉ាន់មិនចាប់អារម្មណ៍ដង្ហាមក្តៅអ៊ុនអ៊ុនដែលស្រោចលើមុខហើយសួរហើយក៏សម្លឹងមើលទៅក្រៅបង្អួចមើលសកម្មភាពរបស់អ្នករស់នៅទីក្រុងធំមានមិនប្រមាណអ្នកនៅលើលោកនេះដែលដឹងថាវិស័យវិសាកម្រិតណាដែលបាននៅក្នុងរវឹងដៃអូតឆ្កែព្រៃលយសង្ហានិងរឹងមាំម្នាក់នេះមានច្រើនដូចគ្នាតែបងធ្វើតែម្យ៉ាងឈប់និយាយដល់ខៃបងនេះមិនធ្លាប់ធ្វើតាមចិត្តអូនខ្លះអាងអីក៏ធ្វើបាននាងធ្វើមកក្រញើពេលស្វាមីគិតតែសើចមិនព្រមយកចិត្តដូចមុនតាមចិត្តពេលរសៀលចាំនាំទៅដល់លេងទៅទិញរបស់សំខាន់បន្តិចរបស់សំខាន់នាងក្រមំសួរមុននឹងងាកទៅមើលអ្នកនិយាយហើយក៏ត្រូវថាវថ្ពាល់បើប្រាប់មុនមិនរភើបទេតិចទៀតចាំមើលតែម្ដងទៅក្លៀនហើយឬនៅអត់សួរនៅតែថាអោបថាបនាងមិនព្រមលេងមិនដឹងថាស្រីគួរឲ្យស្រឡាញ់មានអីល្អតើបានជាឆ្លក់វង្វេងនាងដល់ថ្នាក់នេះតើអ្វីម្យ៉ាងដែលដឹងគឺការពៀស្នាមញញឹមដល់សុទិនរបស់នាងតល់តែដល់ដង្ហើមចុងក្រោយរបស់ខ្លួនក្លៀនហើយតើនៅងងុយនាងរងូរងោប្រាប់ចំណែកអ្នកស្ដាប់ក៏សើចហើយងើបមកធ្វើអីស្រីគួរឲ្យស្រឡាញ់គឺខ្លាចត្រូវធ្វើបាបទៀតនឹងណាបើនៅលើក្រេបានងើបដែរទេនាងក្រមំប្រាប់ដោយមុខក្រហមងឹងមុននឹងត្រូវនាំទៅដេកនៅលើក្រេងូតទឹកទេកែសួរប្រុសមើលទៅភយាដូចជាល្វើដល់ថ្នាក់គួរឲ្យអាណិតហើយវាខ្លាចជាការងារប្រចាំយប់ថ្ងៃទៅហើយដែលគេតែងតែបីភយាទៅងូតទឹកបន្ទាប់ពីនោះក៏នាំចូលដេកមិនស្មានតែថាវាគឺជារឿងធ្ងន់ធ្ងរឬរឿងលំបាកលំបិនវាគឺជាទូនាទីដែលគេបានសន្យាចំពោះមុខម្ដាយក្មេកទៅហើយថានឹងមើលថែការពារនាងរហូតដល់ថ្ងៃស្លាប់អត់ទេសំកែងបន្តបន្តិចទៀតបានទេនាងតបទាំងងុកងុយហើយក៏បិទភ្នែកពេលដែលបបោមាត់ក្តៅគគុកផ្អឹបត្របកភ្នែកអូខេតិចទៀតអាចឆ្កែទៅរករបស់ឆ្ងាញ់ឆ្ងាញ់មកឲ្យហើយពេលល្ងាចយើងចេញទៅ dinner នៅខាងក្រៅពេលផ្អែមល្ហែមអ្នកប្រុសចងែងចងាងក៏ធ្វើឲ្យស្កល់សំចាញ់មករ៉ាន់មានអារម្មណ៍ថាខ្លួនឯងហែនៅក្នុងធុងទឹកឃ្មុំមិនអាចជួយសង្គ្រោះខ្លួនឯងបានអឺកេងទៅសំណាប់ចិត្ត
អូដើរចេញទៅដល់នាំយកចំហាយកក់ក្តៅទៅជាមួយផងមិនដឹងថាហេតុអីបានជារាងកាយរបស់ប៉ាឆ្កែព្រៃកក់ក្តៅខ្លាំងម្ល៉េះពេលដែលអោបអាចបណ្ដេញភាពរងាត្រជាបានហាក់ដូចជាភួយទឹកហើយក៏ធ្វើឲ្យញៀនចំហាយកក់ក្តៅរបស់គេរហូតដល់ខ្លាចជារឿងធ្លាប់ខ្លួនទៅហើយបើគ្មានគេអោបគឺគ្មានអារម្មណ៍ថាមានសុវត្ថិភាពនាងដេកលក់មិនដឹងថាយូរប៉ុណ្ណាហើយក៏ត្រូវភ្ញាក់ពេលដែលត្រូវដាស់ស្រីស្អាតញ៉ាំបាយឃ្លានហើយឬនៅសុំកែងបន្តិចទៀតបានទេមករ៉ាន់ប្រាប់ដល់សម្លេងរងូរងោអូតញញឹមមុននឹងផ្ដួលខ្លួនដេកក្បែរអញ្ចឹងកែងបន្តទៅបងសុំកែងដែរអូខេនាងតបហើយក៏ញញឹមស្រស់ជ្រប់មុខនឹងដើមទ្រូងធំទូលាយញញឹមពេញចិត្តដោយកូនឆ្មាដែលបានញាក់ញាក់ដាក់មកចាស់មុននឹងកែងលក់មករ៉ាន់ត្រូវដាស់ឲ្យភ្ញាក់នៅពេលល្ងាចនាងនៅតែខ្សោះកម្លាំងប៉ុន្តែមានអារម្មណ៍ស្រស់ស្រាយអាចចេញទៅដើរលេងបានហើយយើងតាណាដែរនាងសួរដែលចិត្តរំភើបព្រោះនេះគឺជាលើកដំបូងដែលបានចេញទៅដើរលេងនៅខាងក្រៅបន្ទាប់ពីងងក់ដាក់គេយ៉ាងយូរអូតំណឹងខ្លាំងណាស់មិនព្រមឲ្យនាងចុះពីក្រេសួរញឹកដង្ហើយស្រីស្អាតគឺបងព្រមប្រាប់អូននាងនិយាយដល់សម្លេងងងក់ហើយក៏ត្រូវដឹកដៃដើរចេញពីបន្ទប់ហើយការអឹមអៀនក៏មកលេងមករ៉ាន់ម្ដងហើយម្ដងទៀតពេលដែលត្រូវប្រឈមមុខនឹងមនុស្សចំណិតរបស់ស្វាមីការបិទនាងឃើញពួកគេច្រើនដងហើយធ្លាប់និយាយគ្នាដែរគ្រាន់តែពេលនោះនាងមិនមែនជាភរិយាត្រឹមត្រូវតាមច្បាប់របស់អូតដូច្នេះហើយទើបមានអារម្មណ៍អឹមអៀនដែលប្រាប់មិនត្រូវណានៅមានពាក្យសម្ដីដែរមិនដឹងថាអ្នកណាបើជាឲ្យពួកគេហៅនាងថាអ្នកស្រីនោះទៀតមកខ្មាស់ស្អីនៅពេលនេះអ្នកស្រីអូតអូតសាយប្រុសដឹងថាពេលនេះភរិយាកំពុងគិតរឿងអីគឺមិនដឹងទេបងប្រាប់ឲ្យពួកគេហៅអូនថាអ្នកស្រីឬហ៎អូនប្រាប់ហើយអូនប្រាប់ហើយតើថាវាផ្លាច់ផ្លែងនាងក្រមុំរងូរងោប្រាប់មិនដឹងថាគេសាច់បែបនេះយូរទៀតប៉ុណ្ណាបងអត់មានទេពួកគេហៅដល់ខ្លួនឯងកុំមកប្រៅនាងប្រាប់ហើយក៏ញញឹមដាក់អង្គរៈពេលដដើទៅជួបពួកគេហើយប្រកាសណាស់ថាពួកនោះត្រូវតែដើរតាមដើម្បីការពារសុវត្ថិភាពឲ្យចវាយទាំងពីរបន្ទាប់ពីអូតវិសតែបានព្រឹទ្ធីខាប់អ៊ីធ្វើជាប្រពន្ធម្នាក់ទៀតហេតុការនោះធ្វើឲ្យសឹងតែបាត់បង់ការងារគ្រប់គ្នាបន្ទាប់ពីនេះត្រូវតែមើលថែឲ្យបានល្អហេតុការអាក្រក់នោះនឹងមិនជាន់ដានទៀតមិនបានប្រូពួកវាហៅអូនដល់ខ្លួនឯងពិតមែនម្ចាស់ទៀតពួកវាសំគាល់នឹងហៅអូនបែបនេះព្រោះអូនគឺជាប្រពន្ធរបស់បងត្រឹមត្រូវស្របច្បាប់អ្នកកំឡោះនិយាយដល់សម្លេងរឹងដូច្នេះហើយទើបមករ៉ាន់មិនដឹងថាតវ៉ាយ៉ាងម៉េចប្រដឹងច្បាស់ថាបើរឹងទៅទាំងគឺអាចធ្វើឲ្យគេមួម៉ៅបានទៀតហើយអ្នកណាសុយបើមិនមែនជាផ្កាមុនទាមួយតងនេះអូខេទេវាត្រឹមត្រូវហើយដែលពួកវាត្រូវហៅអូនថាអ្នកស្រីអូតអ្នកកំឡោះដាក់សម្ពាធយកចម្លើយខណៈដែលមករ៉ាន់ឆ្លោះទឹកមុខមុននេះថាបានទៅដល់លេងហើយបែរជាធ្វើឲ្យឆ្កែព្រៃមួម៉ៅទៅវិញអូតដឹងថាខ្លួននិយាយខុសទៅប្រហាអោបចង្កេះថាថ្ពាល់នាងយកចិត្តដើម្បីឲ្យនាងសប្បាយចិត្តឈប់ងងក់ហើយក៏ធ្វើញាក់ញាក់តាមចរិតខ្លួនឯងសុំទោសសម្រាប់ចានសុំទោសប្តីគ្មានចេតនាធ្វើឲ្យភ័យបែបនេះញញឹមតែអាចឆ្កែបន្តិចគេអង្វរក៏នឹកចង់តាត់ខ្លួនឯងខ្លាំងណាស់ដែលកន្លងមកគិតតែឃុំឃាំងនាងនៅលើក្រេហើយនេះនៅមួម៉ៅដាក់ទាំងដែលមិនមែនជាកំហុសរបស់នាងសូម្បីតែបន្តិចដឹងថានាងគ្រាន់តែអំអៀនទៅនិយាយបែបនោះតែគេបែរជាយកមកគិតឲ្យមួម៉ៅធ្វើឲ្យភេជារលីងរលងទឹកភ្នែកកុំចឹងអីកុំខឹងអាចឆ្កែ
កំពុងជាចាត់ចាប់បានព្រះមេជាទីស្លាញ់រងចាំតាត់ស្ដាប់ភាគបន្តនៅវេលាក្រោយទៀតបាយបាយ